birthday to you. Happy birthday to you.ថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់ខ្ញុំហើយក៏ជាថ្ងៃពិសេសផងដែរដោយសារតែខ្ញុំបានទទួលកាដូមកពីស្រុកខ្មែរចំថ្ងៃខួបកំណើតនេះខ្ញុំតែម្ដងពិតជាសប្បាយចិត្តហើយរំភើបខ្លាំងមែនទែនតែពិសេសជាងនឹងទៅទៀតនៅក្នុងវីដេអូនេះនឹងខ្ញុំនឹងប្រាប់បងប្អូនថាតើនឹងខ្ញុំផ្ញើអីវ៉ាន់ពីខ្មែរមកស្វីរ៉ដដងហ្នឹងចាតើនឹងខ្ញុំផ្ញើតាមក្រុមហ៊ុនអីតែមុននឹងនឹងខ្ញុំប្រាប់សូមតែមើលពីសកម្មភាពក្នុងថ្ងៃកំណើតរបស់ខ្ញុំទាំងអស់គ្នាសិនដូអរងមិនសារនេះមកពីចិត្តណានេះមកពីចិត្តក្រាន់តាភ្ញាក់ពីគេមកភ្លាមប្តីគេមកជិះកដោ Happy Birthday ទាំងព្រឹកហ្មងបងប្អូនអើយគឺថារំភើបហើយសប្បាយចិត្តខ្លាំងមែនទែនចាំបន្តពីគេជិះ Birthday ហើយក៏គេទៅធ្វើការបាត់ទៅហើយខ្ញុំក៏ជូនកូនទៅរៀនតាមធម្មតាដល់ពេលថ្ងៃឡើងកូនចេញពីរៀនហើយប្តីក៏ចេញពីធ្វើការមុនម៉ោងផងហ្នឹងយើងក៏ណាត់គ្នាចាំមកញ៉ាំអីនៅខាងប្រទេសអាល្លឺម៉ង់ណាចាបើកឡានមកប្រហែលជា7ម៉ោងដែរបងប្អូនមកញ៉ាំ All You Can Eat និយាយរំទៅមុននឹងយើងមកញ៉ាំអីហ្នឹងគឺខ្ញុំបានដើរផ្សារដើរអីដែរតែញ៉ាំបានថតតែហើយញ៉ាំអីនេះគឺយើងញ៉ាំអត់ផ្សើបានយូរទេដោយសារតែស្អែកឡើងកូនត្រូវទៅរៀនហើយប្តីខ្ញុំក៏ធ្វើការធម្មតាអញ្ចឹងទៅគឺយើងដើរអត់ផ្សើយូរហ្មងទេចា៎និយាយទៅបងប្អូនអើយមួយឆ្នាំគឺលឿនមែនទែនកាលពីឆ្នាំមុនហ្នឹងគឺខ្ញុំហើយនឹងគ្រួសារខ្ញុំហ្នឹងនាំគ្នាណាត់គ្នាជាអតេះភ្លើងដើរលេងពេញមួយស្វីអញ្ចឹងទៅហើយឆ្នាំនេះគឺយើងអត់បានទៅណាឆ្ងាយទេដោយសារតែប៉ះចាំថ្ងៃធ្វើការអញ្ចឹងណាអញ្ចឹងទៅគឺបានញ៉ាំអីជុំគ្នាតិចតួចប៉ុណ្្នឹងឯងប៉ុន្តែនៅក្នុងឆ្នាំនេះក៏ពិសេសផងដែរដោយសារតែខ្ញុំចាំខួបកំណើតចាំជួបមិត្តភ័ក្តិបងប្អូនអីចឹងណាបងប្អូនអើយសប្បាយចិត្តខ្លាំងតែម្ដងគាត់ទៅបងប្អូនឆ្នាំនេះបងប្អូនដឹងហ៎គឺជាឆ្នាំដែលខ្ញុំចូល30ឆ្នាំហើយក៏គម្រប់ខួបដែលខ្ញុំបានស្គាល់ប្តីខ្ញុំរយៈពេល10ឆ្នាំផងដែរគឺឆ្នាំមួយដែលពិសេសខ្លាំងមែនទែនពួកអីខ្ញុំហើយនឹងប្តីខ្ញុំកាលជួបគ្នាដំបូងនោះគឺឆ្នាំ2014ខែ7នឹងឯងឥឡូវនេះគឺថាជិតគ្រប់10ឆ្នាំតែម្ដងណាលឿនមានអារម្មណ៍ថាទៅតែស្គាល់គ្នាថ្ងៃមុនសោះឥឡូវនេះគឺថាបាន10ឆ្នាំហើយហើយក៏មានកូន2នាក់ជាចំណងដៃផងដែរនិយាយរួមទៅជីវិតជាប្តីប្រពន្ធបងប្អូនអើយត្រាំតតស៊ូបាននៅជាមួយគ្នាបានប៉ុណ្នេះហ่าមិនងាយទេគឺយើងឆ្លងកាត់រឿងច្រើនមែនទែនចា10ឆ្នាំមកនេះនិយាយពីថាបទពិសោធន៍គឺពេញខ្លួនតែម្ដងបងប្អូនមិនថាបទពិសោធន៍ជាមួយនឹងគ្រួសារឬមួយក៏បទពិសោធន៍នៅក្នុងសង្គមយើងទេគឺថាជួបច្រើនមែនទែនហើយក៏អរគុណពេលវេលាហើយជាពិសេសក៏អរគុណខ្លួនឯងដែលតែងតែរឹងមាំរហូតមកដល់ថ្ងៃនេះហើយអរគុណធំខ្លាំងជាងគេហ្នឹងគឺជាប៉ាម៉ាក់របស់ខ្ញុំនឹងឯងដែលគាត់បានព្យាយាមផ្ដល់កំណើតដល់ខ្ញុំហើយក៏គាត់បានទូមានព្រៀមប្រដៅរហូតដល់ឥឡូវហ្នឹងបងប្អូនមានកូន2ហើយតែមានអារម្មណ៍ថាគាត់ចាត់ទុកយើងនៅតែក្មេងតូចសម្រាប់គាត់ទៅដែរគាត់បារម្ភពីខ្ញុំខ្លាំងមែនទែនបងប្អូនមិនថាខ្ញុំទៅណាទៅណីគឺគាត់បារម្ភមានអារម្មណ៍ថាយើងប្រៀបដូចជាកូនក្មេងនៅឡើយស្រាប់គាត់អញ្ចឹងណានិយាយរួមទៅទឹកចិត្តឪពុកម្ដាយប៉ុណ្ណឹងឯងបងប្អូនទៅបីជាកូនធំប៉ុណ្ណាអាយុច្រើនប៉ុណ្ណាក៏មានអារម្មណ៍ថាកូននៅតែទូចដែរនឹងហើយហើយឥឡូវនេះគឺខ្ញុំចេញពីញ៉ាំអីមកបងប្អូននឹកឃើញថាយប់ហើយដោយសារតែនៅស្វីម៉ោង7 8យប់ហ្នឹងគឺវាអត់តល្ងឹតទេប៉ុន្តែយប់ពេលខ្ញុំគិតថាត្រាំទៅជីដល់ទេណាល្ងឹតតែម៉ោង9អីហើយអញ្ចឹងក៏ជូត make up នៅលើឡានហ្នឹងទៅដល់ពេលជូត make up អស់អីអស់បងប្អូននឹងមានរឿងអីកើតឡើងអត់ចាទៅដល់ផ្ទះហ្នឹងគឺថាអីវ៉ាន់មកពីស្រុកខ្មែរបងប្អូនហើយ surprise បឹងតែម្ដង
អស់ make up លេងហើយថតវីដេអូ unboxing ទាំងយប់តែម្ដងនិយាយរួមទៅខ្ញុំថាងចាំស្អែកចាំអត់ unboxing អញ្ចឹងណាឲ្យមើលទៅឃើញស្អាតឃើញអីខ្លះប៉ុន្តែអូយទ្រាំអត់បានទេបងប្អូននិយាយមែនតាឃើញអីវ៉ាន់មកដល់មកហើយអត់បើកមិនចេះទ្រាំអត់បានទេអញ្ចឹងបើកទាំងយប់ថតទាំងយប់ហ្នឹងហើយហើយកន្លែងខ្ញុំលាង make up អីនេះគឺខ្ញុំមាន cleansing balm និងសម្លីជូតភ្នែកចាំបងប្អូនសម្លីជូតភ្នែកហ្នឹងគឺល្អខ្លាំងមែនទែនជូតតែបន្តិចគឺជ្រះអស់តែម្ដងហើយយើងជូតថ្នមថ្នមជួយការពារភ្នែកយើងកុំឲ្យឆាប់ជ្រួញឆាប់អីអញ្ចឹងណាគឺល្អខ្លាំងលេខ1តែម្ដងចាបងប្អូនចង់បានអាចឆាតជួយភ័យបានអញ្ចឹងណាហ្នឹងហើយហើយ cleansing balm នេះក៏ល្អដែរអត់មានក្លិនអត់មានអីទេជូតទៅគឺមកអស់អស់ដូចបងប្អូនឃើញអញ្ចឹងនិយាយរំទៅក្រដាស់ដែលខ្ញុំជូតនេះមិនមែនជាក្រដាស់ជូត make up ណាខ្ញុំមើលនៅក្នុងឡានខ្ញុំមានក្រដាស់ជូត make up ហ្នឹងក្រដាស់ជូតដៃរបស់កូនខ្ញុំហ្នឹងហើយខ្ញុំយកមកជូតទៅតែជូតទៅជ្រះល្អមែនទែនបងប្អូនអើយឥឡូវនេះគឺដល់វគ្គពិសេសហើយវគ្គពិសេសដែលខ្ញុំមកដល់ផ្ទះនេះខ្ញុំបើកទ្វារទៅខ្ញុំឃើញបងប្អូនឃើញកធុងហើយខ្ញុំខំតើអើតមើលឈ្មោះអឺឈ្មោះមែនតាអញ្ចឹងទៅក៏រត់យកប្រមូលអីវ៉ាន់ឡើងលើផ្ទះហើយចុះមកយកអីវ៉ាន់មកហើយក៏ឲ្យប្តីជួយថតឲ្យតិចទៅហ្នឹងហើយមក unboxing ថត unboxing ហើយក៏ចង់ប្រាប់បងប្អូនដែរថានាងខ្ញុំផ្ញើតាមក្រុមហ៊ុនអីអញ្ចឹងណាព្រោះអីនៅពេលដែលខ្ញុំផុសវីដេអូ unboxing ម្ដងៗគឺមានបងប្អូនគាត់ comment ឲ្យឆាតមកសួរខ្ញុំច្រើនមែនទេថាបងមកឯងផ្សាយវ៉ាន់ពីខ្មែរមកស្វីសនឹងផ្សាយតាមណាឬមួយក៏ពីខ្មែរទៅអាមេរិកពីខ្មែរទៅអីនឹងផ្សាយតាមណាអញ្ចឹងហ្នឹងអញ្ចឹងឯនេះខ្ញុំមកប្រាប់បងប្អូនគឺខ្ញុំផ្សាយតាមក្រុមហ៊ុន PT Express បងប្អូននិយាយរួមទៅគឺសេវាកម្មគាត់ល្អហើយលឿនខ្លាំងមែនទែនហើយគាត់ជួយរៀបចំអីវ៉ាន់យើងចេញមកឡើងស្អាតហើយឡើងល្អមកដល់ដោយទំនុកចិត្តតែម្ដងណាហើយគាត់គឺមានទទួលផ្សាយអីវ៉ាន់ទៅគ្រប់ប្រទេសតែម្ដងណាបងប្អូនចាទៅប្រទេសណាក៏គាត់ផ្សាយដល់ដែរឬមួយក៏បងប្អូនចង់ផ្សាយពីស្រុកគេទៅស្រុកខ្មែរវិញណាក៏គាត់មានសេវាកម្មនឹងដែរបើសិនជាបងប្អូនចង់បានលេខទូរស័ព្ទឬមួយក៏ Facebook Page គាត់គឺនឹងខ្ញុំអាចមិនសិនឈ្មោះគាត់នៅខាងលើហើយនឹងលេខទូរស័ព្ទរបស់គាត់អីចឹងណាចាបងប្អូនអាចតាក់ទងទេស៊ូគាត់បានហើយសេវាកម្មគឺលឿនមែនបងប្អូនបើសិនជាបងប្អូនផ្ញើជារបស់ញ៉ាំដូចត្រីងៀតឬមួយក៏ត្រីឆ្អើររបស់អីក្រៀមក្រៀមក៏អាចអីចឹងគឺរត់តែលឿនចាតែ3ថ្ងៃអីហ្នឹងគឺដល់ហើយលឿនខ្លាំងតែម្ដងប្តីខ្ញុំគាត់ភ្ញាក់ដែរហ្នឹងគាត់ថាអឺអូនឯងផ្ញើតាំងពីថ្ងៃណាមកដល់លឿនម្ល៉េះខ្ញុំថាងបងតំដៃអីវ៉ាន់ឲ្យគាត់ណាឥឡូវគាត់ផ្ញើមកដល់បាត់ហើយហើយបើសិនជាសម្រាប់បងប្អូនដែលគាត់នៅពេញដែលគាត់អត់មានពេលយកអីវ៉ាន់ទៅដាក់ដល់កន្លែងណាគឺគាត់មានសេវាកម្មទៅទទួលអីវ៉ាន់បងប្អូនដល់ផ្ទះទៀតគឺល្អខ្លាំងមែនទែនបងប្អូនដូចនេះខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់ទទួលបានសេវាកម្មល្អចាលឿនរហ័សតន់ចិត្តបងប្អូនកុំភ្លេចជាមួយនឹងបញ្ញើឆាប់រហ័សពីក្រុមហ៊ុន TP Express ទាំងអស់គ្នាអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូមីនីរត់ដល់ចប់សង្ឃឹមថាបងប្អូននឹងពេញចិត្តផងដែរហើយកុំភ្លេចជួយ Share ទាំងអស់គ្នាផងណាអរគុណសម្រាប់ការជូនពរក្នុងថ្ងៃខួបកំណើតរបស់ខ្ញុំផងដែរហើយក៏អរគុណដល់បងបងផងដែរដែលបានផ្ញើអីវ៉ាន់មកចំថ្ងៃខួបកំណើតខ្ញុំតែម្ដងអញ្ចឹងណាអរគុណខ្លាំងមែនទែនចាជម្រាបលា